แต่วิสนาเขาคณีบังร่าไม่บ้านบังไอ้มองก้อยในหนังอับสกเป็นนึงบังไอ้มองก้อยเนี่ยไอ้จังหยัดกันยายอับไอ้เต้บังร่าตาเป็นนาตาบังร่าจ้าใส่ดังขยมโจดังไอ้เก๋อับบ้านฝรั่งเพิ่งนึงតែដើរលេងជាមួយខ្ញុំអត់ទេបងរ៉ាមកដើរលេងជាមួយខ្ញុំវិញជាមួយខ្ញុំខ្ញុំជាមួយខ្ញុំខ្ញុំជាមួយខ្ញុំថាខ្ញុំថាជាមួយខ្ញុំខ្ញុំជាមួយខ្ញុំថាខ្ញុំជាមួយខ្ញុំអោស្លាក់មែនកាត់អីដឹងមានត្រូវត្រង់ណាអត់អូយអត់អីទេមិត្តភ័ក្រអញ្ចឹងហើយដើរមិនប្រយ័ត្នតោះយើងទៅមុខតអូខេជាមួយខ្ញុំវិញជាមួយខ្ញុំខ្ញុំជាមួយខ្ញុំថាខ្ញុំមើលឯងអូយអើយបងរ៉ាបងរ៉ាពីអារ៉ាអើយអារ៉ាអីក៏សបោស្នែម្លេះសិតតែស្រីស្រីចោមរួមតែមង Hello ក្មេងក្មេង Hello How are you I'm fine thank you and you Right so good okay ថ្ងៃនេះពួកចែចែមានយករូខុនអាហារពេលព្រឹកនឹងស៊ីវភៅដើម្បីមកចែកបងប្អូនវ៉ាវអរគុណចែមិនអីទេតោះពួកយើងទៅអង្គុយទៅហើយញ៉ាំយកអូខុនទាំងអស់គ្នាអូខេមកក្មេងក្មេងចូលចិត្តញ៉ាំយកអូខុនទេចូលចិត្តចូលចិត្តខ្លាំងអត់ខ្លាំងព្រោះអ្វីព្រោះយ៉ាអូខុនឆ្ងាញ់ក្មេងក្មេងចុះស្រឡាញ់ជាមួយអត់ស្រឡាញ់ពិតមែនហ៎ចាបានចឹងចាំចែអាសាមកស្រុកខ្មែរទៀតចាឈាមមួយយេវីតាមីនជាច្រើនដូចជាវីតាមីន A ជួយផ្នែកភ្លឺវីតាមីន B6 ជួយគ្រប់គ្រងដល់ប្រព័ន្ធសរសៃប្រសាទវីតាមីន D គ្រប់គ្រងដល់ការបង្កើនភាពធន់សរសៃគ្រប់គ្រងដល់ខួរក្បាលបេតាក្លូខែនចម្រាញ់ចេញពីផ្សោតជួយបង្កើនប្រព័ន្ធភាពស៊ាំចាអូខុនមានចហួយដងនៅខាងក្នុងឆ្ងាញ់ទំពាជក់ចិត្តយ៉ាអូខុនធ្វើពីសារដៃប៉ាប៉ាចង់មើល MV មួយនេះសំជុតទៅកាន់ Channel Khun Cambodia ញ៉ាំយកអូខុននឹងធ្វើអំពើល្អជាមួយខុនសម្រាប់អាជីវករចង់កំងយកអូលីវខុនមកដំណរីបន្តសូមតាក់ទងតាមលេខទូរស័ព្ទនេះខ្ញុំតែ
អីក៏ស្អាតយ៉ាងនេះស្អាតហើយចេះធ្វើបនទៀតខ្ញុំលងស្នែនេះណាចាហើយទៅស្អីនោះកំពុងតែមើលម្នាក់នោះតាគេទើបមកពីបរទេសវាមានតែញ៉ាយទៅគេឯងបិរោសំបោស្នែក្នុងភូមិហ៎សិសៃណាឃើញឯងហើយមានលងស្នែប៉ុន្តែម្នាក់ហ្នឹងអត់ដូចស្រីដតៃទេតាគេឃើញខ្ញុំហើយធ្វើធម្មតាធម្មតាអបានអញ្ចឹងតាមមានវិធីមួយវិធីគេតាវីរៈបុរសជួយសង្គ្រោះស្រីស្អាតវិធីនេះកាតានឹងកន្លោះកតាធ្លាប់ប្រាដែរព្រមហ្មងតាមកតាមតាមមកបាទក្មេងក្មេងចេទូវិញសិនហើយណាចាំស្អែចេមកម្ដងទៀតបាយបាយចេបាយតោះ friend អូខេអូវ៉ាវនៅស្រុកខ្មែរឥឡូវផ្លែច្រើនណាស់ណូមានទាំងដើមស្វាយមានទាំងដើមចេកមានទាំងដើមល្ហុងអូផ្លែច្រើនណាស់ពិតមែនហើយស្រុកខ្មែរឥឡូវគេអភិវឌ្ឍច្រើនណាស់ណាតោះយើងទៅមុខបន្តតាជប់ព្រាមមានការអីមែនទេមានការអីទេបើគ្មានស្ការអីទេចេញទៅខ្ញុំប្រញាប់ចុះបើយើងមិនចង់ចេញណែហើយមកពីណាពីណៃណាទៅចាប់ជាផ្លូវណាហើយចុះបើយើងមិនចង់ចេញវាយ៉ាងម៉េចជួយផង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 ចុះឡើងមែនតាអាចូលតែខ្ញុំអត់ជួយវាយគ្នាផងហ្នឹងអើយចូលទៅអាពីណាវាដឹងហើយទៅណាអើទៅទៅអត់ទៅស្អីណាអូយបងដែរកុំមកចេះរឿងអញយកត្រូវអាកូនចាសន្តីគាត់បានណោះថ្ងៃនេះយកធ្វើបន្តៅពីអ្នកចេញម្ដងអូអូអូបងបងបងវាយខ្ញុំដងហេគាត់ថាចាំផ្លែទៅអូបងបងវាយខ្ញុំដងទៅអូអូយបងគេចឹងអត់អូយវាយខ្ញុំដងទៅឈឺអូយអូបងវាយខ្ញុំដងទៅអូយអើយអូយឈឺមែនតើអូយមកហៅដល់ចាក់ខ្លួនវិញនាងនាងមានកាត់អីអត់ចាខ្ញុំមិនកាត់អីទេអរគុណដែលបានជួយបានអត់អីទេណានាងបានណានាងអត់យល់ទាស់ទេទៅលេងផ្ទះខ្ញុំបានអត់ចាប៉ានអាភឿងឯងទៅផ្ទះមុនទៅគ្នាទៅផ្ទះម្នាក់នេះសិនអូយសុំជើញណានាងចាអានឹងគេហៅថាស្នៀតអីតាអានឹងគេហៅថាវិរៈបរោះជួយសង្គ្រោះស្រីស្អាតអូអញ្ចឹងសោះតោះយើងទៅប៉ែតតោះតាខ្ញុំសូមរៀនស្នៀតនឹងដែរមកតាទេអត់មានបរៀនទេឲ្យមានពីត្រឡងទៀតខ្ញុំរៀនផងអូអត់លើទៀតហើយ